នៅក្នុងវីដេអូនេះខ្ញុំនឹងបញ្យល់អំពីប្រភេទរថយន្ត hybrid និងដំណើរការរបស់វាតើរថយន្ត hybrid មានដំណើរការយ៉ាងដូចម្តេចវីដេអូនេះផលិតដោយ JAES Company ជាក្រុមហ៊ុននាំមុខគេខាងផ្នែកផលិតគ្រឿងបន្លាស់រថយន្តនឹងត្រូវបានកែសម្រួលនិងបញ្ចូលសំឡេងជាភាសាខ្មែរដោយក្រុមការងារ Autodoc Cambodia ម៉ាស៊ីន hybrid គឺជាម៉ាស៊ីនរថយន្តដែលប្រើប្រភពថាមពល2ប្រភពទី1គឺម៉ាស៊ីនចំហេះក្នុងប្រើឥន្ធនៈសាំងឬម៉ាស៊ូតនិងប្រភពទី2គឺម៉ាស៊ីនដែលប្រើម៉ូទ័រអេឡិចត្រូករថយន្ត hybrid គឺមានច្រើនប្រភេទណាស់ប៉ុន្តែមុនពេលស្វែងយល់អំពីដំណើរការរបស់វាខ្ញុំសូមណែនាំអំពីប្រភេទរបស់វា1គឺប្រភេទ hybrid ពាក់កណ្ដាលត្រូវបានគេហៅវាថា PHEV វាដូចជាម៉ាស៊ីនចំហេះក្នុងធម្មតាដែរប៉ុន្តែត្រូវបានគេបន្ថែមម៉ូទ័រអេឡិចត្រូកខ្នាតតូចមួយដើម្បីជួយគាំទ្រម៉ាស៊ីនចំហេះក្នុងនោះទី2គឺម៉ាស៊ីន hybrid ពេញជាម៉ាស៊ីន hybrid ដែលបានថាមពលដោយការតភ្ជាប់គ្នារវាងម៉ាស៊ីនទាំងពីររថយន្តប្រភេទនេះគឺគេអាចបើកបរដោយប្រើម៉ាស៊ីនអេឡិចត្រូកពេញលេញតែម្ដងឬប្រើម៉ាស៊ីនចំហេះក្នុងវិញនៅពេលដែលអាគុយ hybrid អស់ថាមពលទី3គឺម៉ាស៊ីន hybrid ដែលមានឆ្នុកសាកអាគុយគឺជាបច្ចេកវិទ្យាដែលគេពេញនិយមប្រើប្រាស់វាមានលក្ខណៈដូចគ្នាទៅនឹងម៉ាស៊ីន hybrid ពេញដែរប៉ុន្តែទំហំនិងសមត្ថភាពរបស់អាគុយ hybrid គឺធំជាងហើយដូចនេះគេអាចបើកបរដោយប្រើតែម៉ាស៊ីនអេឡិចត្រូកបានដល់ទៅ50ទៅ70គីឡូម៉ែត្រឯណោះលើសពីនេះទៀតគេអាចសាកអាគុយ hybrid បានដោយប្រើឆ្នុកសាកពិសេសនៅពីក្រៅប្រភេទម៉ាស៊ីន hybrid ទាំងអស់នេះគេមានបន្ថែមប្រភេទ hybrid ផ្សេងទៀតដោយការចាត់ថ្នាក់ទៅលើប្រព័ន្ធបង្វិលម៉ាស៊ីនប្រភេទ hybrid parallel គឺជាម៉ាស៊ីនដែលប្រើទាំងម៉ាស៊ីនចំហេះក្នុងនិងម៉ាស៊ីនអេឡិចត្រូកទៅបង្វិលប្រព័ន្ធកង់រថយន្តក្នុងពេលតែមួយឬជាវេនម៉ាស៊ីនទាំងពីរត្រូវបានតភ្ជាប់គ្នាដោយប្រអប់ពីញ៉ុងពិសេសមួយដែលជួយឲ្យវាអាចធ្វើការជាមួយគ្នាយ៉ាងមានប្រសិទ្ធភាពបំផុតប្រភេទ hybrid series ជាប្រភេទម៉ាស៊ីនដែលប្រើតែម៉ូទ័រអេឡិចត្រូកទៅបង្វិលប្រព័ន្ធកង់រថយន្តនិងប្រើម៉ាស៊ីនចំហេះក្នុងខ្នាតតូចមួយដើម្បីបង្វិលម៉ាស៊ីនភ្លើងផ្ដល់ថាមពលទៅឲ្យម៉ូទ័រអេឡិចត្រូកឥឡូវយើងបានដឹងអំពីភាពខុសគ្នានៃបច្ចេកវិទ្យារថយន្ត hybrid ដូចនេះខ្ញុំនឹងពន្យល់អំពីដំណើរការរបស់វាដោយលើកយករថយន្ត hybrid ចំនួនចុងក្រោយបង្អស់ដែលមានឆ្នុកសាកអាគុយតើវាមានដំណើរការយ៉ាងដូចម្តេចដោយដែលយើងបានដឹងរួចមកហើយថារថយន្ត hybrid ជារថយន្តដែលប្រើប្រាស់ប្រភពថាមពល2នោះគឺម៉ាស៊ីនចំហេះក្នុងនិងម៉ូទ័រអេឡិចត្រូកដែលវាធ្វើការរួមគ្នាឬធ្វើការដោយផ្នែកដើម្បីបង្កើតថាមពលបររថយន្តទៅមុខការផលិតរថយន្តដូចនេះគឺវាមានភាពស្មុគស្មាញជាងរថយន្តធម្មតានៅផ្នែកខាងមុខម៉ាស៊ីន hybrid គឺមានម៉ាស៊ីនចំហេះក្នុងដែលអាចជាម៉ាស៊ីនប្រើសាំងឬម៉ាស៊ីនប្រើម៉ាស៊ូតនៅក្នុងវីដេអូនេះវាគឺជាម៉ាស៊ីនមានស៊ីឡាំង4ជាជួរនិងម៉ាស៊ីនអេឡិចត្រូកដោយប្រើម៉ូទ័រអគ្គិសនីប្រភេទ magnetic ម៉ាស៊ីនប្រភេទនេះគឺមានលំនឹងល្អណាស់នៅល្បឿនបង្វិលរបស់វាគេប្រើ inverter ពេលបញ្ឆេះម៉ាស៊ីននិងការគ្រប់គ្រងល្បឿនបង្វិលរបស់ម៉ាស៊ីនអេឡិចត្រូកដែលប្រព័ន្ធគ្រប់គ្រងល្បឿនបង្វិលនេះគេហៅថា ESC មានន័យថាការគ្រប់គ្រងលំនឹងដោយប្រើគ្រឿងអេឡិចត្រូនិកESC ក៏មានមុខងារទទួលថាមពលបញ្ច្រាស់មកវិញពីប្រព័ន្ធហ្វ្រាំង Dynamic ឬគេអាចហៅម្យ៉ាងទៀតបានថាប្រព័ន្ធស្ដារថាមពល Regenerative Brake វាគឺជាបច្ចេកវិទ្យាដ៏វៃឆ្លាតមួយដែលប្រើល្បឿនបង្វិលរបស់កង់ទៅសាកអាគុយឡើងវិញនៅពេលគេចាប់ហ្វ្រាំងផ្នែកដែលនៅបន្ទាប់ពីម៉ូទ័រអគ្គិសនីគឺម៉ាស៊ីនភ្លើងដែលវាជាអ្នកបង្កើតថាមពលអគ្គិសនីវាមានលក្ខណៈដូចរថយន្តអគ្គិសនីដែរដែលម៉ូទ័រអគ្គិសនីទទួលថាមពលពីម៉ាស៊ីនភ្លើងនោះប៉ុន្តែនៅក្នុងករណីនេះគឺវាមានមុខងារក្នុងការផ្ទុកថាមពលអគ្គិសនីជាទូទៅម៉ាស៊ីនចំហេះក្នុងនិងម៉ូទ័រអគ្គិសនីអាចធ្វើការរួមគ្នាតាមរយៈប្រអប់លេខដែលប្រើពីញ៉ុងបញ្ចុះដែលវាស្រដៀងទៅនឹងប្រអប់លេខអូតូម៉ាទិករបស់រថយន្ត
ហើយដំណើរការរបស់វាស្រដៀងទៅនឹងប្រអប់លេខ CVT ដែលវាមានសមាមាត្រនៃចំនួនគ្មានកំណត់មានន័យថាมันមានពីញងបញ្ចូលឡើយទេប៉ុន្តែគេប្រើប្រាស់ចលនាបំរែបំរួលល្បឿនផ្ទាល់ពីម៉ាស៊ីនផ្នែកបន្ទាប់នេះគឺជា module electronic គ្រប់គ្រងម៉ាស៊ីនដែលវាគឺជាខួរក្បាលនៃ module electronic សំខាន់មួយដើម្បីធ្វើការទំនាក់ទំនងគ្នារវាងម៉ាស៊ីនចំហាយក្នុងនិង motor អគ្គិសនីវាជាអ្នកកំណត់ធ្វើឲ្យមានភាពត្រឹមត្រូវនៃកម្លាំងរំមូលម៉ាស៊ីនហើយប៉ារ៉ាម៉ែត្រទាំងអស់នេះហើយដែលធ្វើឲ្យម៉ាស៊ីន hybrid មានដំណើរការទៅបានសម្រាប់រថយន្ត hybrid ដែលមានឆ្នុកសាកគឺគេអាចសាកថាមពលតាមរយៈខ្សែសាកវាដូចគ្នាទៅនឹងរថយន្តអគ្គិសនីផងដែរហើយដោយសារមូលហេតុនេះហើយទើបធ្វើឲ្យគេបំពាក់ឧបករណ៍មួយនោះគឺឧបករណ៍បំលែងថាមពលនៅក្នុងរថយន្ត hybrid ប្រភេទនេះវាមានមុខងារទទួលយកចរន្តអគ្គិសនីពីស្ថានីយ៍សាកអាគុយហើយធ្វើការបំលែងចរន្តនោះដើម្បីយកទៅសាកអាគុយ hybrid ដែលនៅខាងក្រោយរថយន្តការបំពាក់ inverter ទៅក្នុងរថយន្ត hybrid ប្រភេទនេះគឺមានសារៈសំខាន់ខ្លាំងណាស់ដោយសារតង់ស្យងអគ្គិសនីអាចមានភាពខុសគ្នាទៅតាមតំបន់ឬប្រទេសដែលរថយន្តត្រូវបានលក់ទៅជាឧទាហរណ៍ប្រទេសខ្លះប្រើតង់ស្យង110វ៉ុលរីឯប្រទេសខ្លះទៀតប្រើតង់ស្យង220វ៉ុលដូចជាប្រទេសកម្ពុជាជាដើមអាគុយដែលគេប្រើប្រាស់នៅក្នុងរថយន្ត hybrid នោះគឺអាគុយ lithium-ion អាគុយប្រភេទនេះគឺមានលក្ខណៈសម្បត្តិច្រើនពីព្រោះវាមានថាមពលខ្លាំងជាមួយនឹងទម្ងន់ស្រាលរបស់វាហើយធ្វើឲ្យមានភាពងាយស្រួលក្នុងការដំឡើងទៅក្នុងរថយន្តhybrid មានអត្ថប្រយោជន៍ច្រើនប៉ុន្តែចំណុចដ៏សំខាន់មួយគឺនិរន្តរភាពនៃការរួមបញ្ចូលគ្នារវាងម៉ាស៊ីនអគ្គិសនីនិងម៉ាស៊ីនចំហាយក្នុងហើយការបំភាយឧស្ម័នពុលទៅក្នុងបរិយាកាសត្រូវបានកាត់បន្ថយមានការសិក្សាជាច្រើនបានបង្ហាញថាការប្រើប្រាស់រថយន្ត hybrid អាចជួយឲ្យមានការកាត់បន្ថយឧស្ម័នពុលកាបូនឌីអុកស៊ីតដល់ទៅ 70% ទៅក្នុងបរិយាកាសបើគេប្រៀបធៀបជាមួយនឹងរថយន្តធម្មតារោងចក្រផលិតរថយន្តជាច្រើនតែងតែបដិញ្ញាចិត្តស្វែងរកដំណោះស្រាយដែលមិនប៉ះពាល់ដល់បរិស្ថានប៉ុន្តែយើងមានសំណួរមួយថារថយន្ត hybrid ពិតជាផ្នែកមួយដែលត្រឹមត្រូវមែនឬទេសម្រាប់អនាគតពណ៌បៃតងនៃភពផែនដីប្រភពដើមនៃវីដេអូនេះគឺផលិតដោយ JAES Company ជាក្រុមហ៊ុននាំមុខគេខាងផ្នែកផលិតគ្រឿងបន្លាស់រថយន្តនឹងត្រូវបានកែសម្រួលនិងបញ្ចូលសំឡេងជាភាសាខ្មែរដោយក្រុមការងារ Autodoc Cambodia